ផ្លែឈើ Honey រសជាតិគូលែននិងរសជាតិផ្លែក្រហមក្រូចឆ្មាដបស្អាតរៀងសង្ហាមួយដបត្រឹមតែ2,400ប៉ុណ្ណោះទំនាក់ទំនងទូរស័ព្ទលេខ0975236666ទឹកផ្លែឈើ Honey រសជាតិគូលែននិងរសជាតិផ្លែក្រហមក្រូចឆ្មាដបស្អាតរៀងសង្ហាមួយដបត្រឹមតែ2,400ប៉ុណ្ណោះទំនាក់ទំនងទូរស័ព្ទលេខ0975236666ប្រសាផ្ដល់ជូន